តើព្រៃត្រូពិកធំជាងគេនៅលើពិភពលោកស្ថិតនៅឯណានៅលើពិភពផែនដីយើងនេះសម្បូរទៅដោយធនធានធម្មជាតិយ៉ាងច្រើនអនេកនៅក្នុងនោះធនធានព្រៃឈើជាពិសេសព្រៃត្រូពិកឬព្រៃរងទឹកភ្លៀងគឺជាធនធានដ៏សំខាន់បំផុតមួយសម្រាប់ទ្រទ្រង់ជីវិតទាំងឡាយតើអ្នកដឹងទេថាព្រៃត្រូពិកធំជាងគេនៅលើពិភពលោកមានទីតាំងនៅឯណាលោកអ្នកច្បាស់ជាធ្លាប់ឮពាក្យ Amazon នៅលើបណ្ដាញសង្គមឬនៅតាមទីកន្លែងនានាជាមិនខានដោយឈ្មោះនេះក៏មានប្រើនៅម៉ាកកាហ្វេរបស់ថៃនិងក្រុមហ៊ុនរបស់ទំនិញអនឡាញដ៏ធំរបស់សហរដ្ឋអាមេរិកផងដែរប៉ុន្តែមានមនុស្សជាច្រើនណាស់ដែលមិនបានដឹងវាជាឈ្មោះដើមរបស់ព្រៃត្រូពិកដ៏ធំជាងគេនៅលើពិភពលោកនោះឡើយព្រៃអាម៉ាហ្សូនដ៏ធំនេះគឺមានទីតាំងនៅទ្វីបអាមេរិកខាងត្បូងដែលគ្របដណ្ដប់នៅលើផ្ទៃដីសរុបចំនួន 5,500,000 គីឡូម៉ែត្រការ៉េដោយគ្របដណ្ដប់លើប្រទេសប្រេស៊ីល 60% លើប្រទេសប៉េរ៉ូ 13% ប្រទេសគូឡុំប៊ី 10% ចំណែកបរិមាណ17ទៀតគឺស្ថិតនៅក្នុងដែនដីប្រទេសបូលីវីប្រទេសអេក្វាទ័រដែនដីខ្វាយអានណារបស់បារាំងប្រទេសកូយ៉ាណាប្រទេសស៊ូរីណាមនិងប្រទេសវេណេស៊ុយអេឡាព្រៃអាម៉ាហ្សូនក៏ជាជំរកជីវៈចម្រុះដ៏ធំជាងគេបំផុតនៅលើពិភពលោកផងដែរហើយប្រសិនបើនិយាយពីប្រភេទដើមឈើវិញនោះគឺមានរហូតដល់ប្រមាណ 16,000 ប្រភេទស្មើនឹងចំនួនសរុប 390 លានដើមឯណោះគេបានចាត់ទុកថាព្រៃរងទឹកភ្លៀងដ៏ធំជាងគេមួយនេះមានបរិមាណស្មើនឹងជាងពាក់កណ្ដាលនៃព្រៃរងទឹកភ្លៀងនៅលើភពផែនដីដោយសារបរិមាណព្រៃរងទឹកភ្លៀងដ៏ធំសម្បើមនេះហើយទើបបង្កើតឲ្យមានអាងស្តុកទឹកដ៏មួយមហិមាផងដែរខណៈអាងស្តុកទឹកធម្មជាតិនេះត្រូវបានគេហៅដូចគ្នាថាអាងអាម៉ាហ្សូនដែលគ្របដណ្ដប់លើផ្ទៃដីប្រមាណ 700,000 គីឡូម៉ែត្រការ៉េអាងអាម៉ាហ្សូនខាងលើនេះគឺជាប្រភពដ៏សំខាន់មួយសម្រាប់ទន្លេអាម៉ាហ្សូនដែលហូរធ្លាក់ទៅដល់មហាសមុទ្រអាត្លង់ទិករៀងរាល់ឆ្នាំដោយនឹមទាំងល្បាប់ដីល្បាប់ដ៏មានជីជាតិនិងទឹកសម្រាប់ឲ្យប្រជាជនរស់នៅតាមដងទន្លេប្រើប្រាស់យ៉ាងសម្បូរសប្បាយជារៀងហូរហៀផងដែរសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះ